ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាខានជួបជាមួយនឹង admin គឺពិតជាយូរខ្លាំងមែនទែន admin គឺត្រឡប់មកវិញនាំជូនរឿងឲ្យទៅកាន់អ្នកទាំងអស់គ្នាសារជាថ្មីម្ដងទៀតតែមកនេះមិនដឹងថាមកជាប់ឬក៏មកដាច់ទេណាអធិស្ឋានផងអត់ហ៊ានសន្យាឲ្យទៅកាន់អ្នកទាំងអស់គ្នាទេប៉ុន្តែរឿងដែល admin នឹងគឺយកមកនេះគឺជារឿងបែបលក្ខណៈសិស្សសាលាដែល admin នឹងគឺតែងតែសម្រាប់ចែកជូនឲ្យទៅកាន់អ្នកទាំងអស់គ្នាគឺកាលពីមុននឹងគឺបានទស្សនាជាមួយនឹងគ្នានឹងនោះហើយរឿងនេះគឺពិតជាល្អមើលខ្លាំងមែនទែនដោយសារតែតួឯកសេរបស់យើងគាត់គឺជាមនុស្សម្នាក់ដែលរៀនពូកែខ្លាំងមែនទែនតាំងពីតូចរហូតមកដល់ធំប៉ុន្តែគាត់គឺអាភ័ព្វមួយគាត់អត់សូវមានមិត្តភ័ក្តិណាដែលអាចនឹងរាប់អានជាមួយនឹងគាត់បានទេនៅពេលដែលគាត់នឹងគឺបានជួបជាមួយនឹងតួឯកប្រុសរបស់យើងប៉ុន្តែគឺខ្លាយទៅជាមិត្តភ័ក្តិល្អជាមួយនឹងគ្នានៅពេលហ្នឹងទៀតមិត្តភ័ក្តិល្អជាមួយនឹងគ្នាអត់ទាន់បានប្រមាណផងពួកគាត់ទាំងពីរក៏បានបែកគ្នាហើយនៅពេលដែលបានបែកគ្នាពួកគាត់គឺបានបាត់បង់គ្នាអស់រយៈពេលជាយូរហើយនៅពេលដែលបានបាត់បង់គ្នានឹងតើពួកគាត់គឺនឹងអាចមកជួបគ្នាសារជាថ្មីវិញឬក៏អត់ទេមានតែតាមដានជាមួយនឹងសាច់រឿងជាមួយនឹង admin អ្នកទាំងអស់គ្នាប្រកាសជាដឹងហើយដោយចាប់ដើមនៅក្នុងភាគទី1តែម្ដងទៅយើងមកដឹងអំពីប្រវត្តិរបស់តួឯកស្រីរបស់យើងនឹងគឺបន្តិចដែលគាត់នឹងគឺមានឈ្មោះថាលីងស៊ីគាត់ឥឡូវនឹងគឺរៀនចប់មហាវិទ្យាល័យរបស់គាត់ហើយគាត់ក៏កំពុងតែតរៀនអនុបណ្ឌិតហើយគាត់ក៏កំពុងតែធ្វើការនៅក្នុងសាលាមួយធ្វើជាគ្រូបង្រៀននៅពេលដែលគាត់នឹងគឺបញ្ចប់ជាមួយនឹងការងាររបស់គាត់នៅក្នុងបន្ទប់កំពុងតែអង្គុយធ្វើការបន្តទៀតមានមិត្តភ័ក្តិម្នាក់រួមការងាររបស់គាត់នឹងក៏បានចូលមកដល់ហើយសួរពីការងារដែលត្រូវធ្វើបន្តទៀតនោះទាំងគាត់នឹងក៏ចង់លាជាមួយលីងស៊ីនឹងគឺចេញទៅវិញដែរប៉ុន្តែគាត់ឆ្កល់បន្តិចនៅលើដៃរបស់លីងស៊ីនឹងនីលកានឹងគឺឃើញលីងស៊ីនឹងគឺពាក់ឡើងយូរហើយវាឡើងចាស់អាមុំឲ្យលីងស៊ីនឹងគឺដូរជាមួយនីលកាមួយនឹងគឺចេញទៅប៉ុន្តែលីងស៊ីវិញគាត់មិនអាចដូរបានទេដោយសារតែនីលកានឹងគឺមានអនុស្សាវរីយ៍ជាមួយនឹងគាត់គឺពិតជាច្រើនចំពោះអនុស្សាវរីយ៍ច្រើនប៉ុណ្ណាចាំនៅពេលទីទៀតអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយនៅពេលដែលមិត្តភ័ក្តិគឺបានចាក់ចេញទៅឥឡូវយើងមកដឹងអំពីប្រវត្តិរបស់នីរកានឹងបន្តិចប្រវត្តិរបស់នីរកានឹងគឺជានីរកាដែលមិត្តភ័ក្តិស្និទ្ធស្នាលរបស់គាត់កាលពីនៅបឋមឲ្យគាត់គឺទុកមកដល់ឥឡូវហើយមិត្តភ័ក្តិម្នាក់នឹងអ្នកទាំងអស់គ្នាចង់ដឹងថាគឺជាពីណាគេអត់ចាំតិចទៀតចាំមានប្រាប់បន្ទាប់ពីបាននិយាយជាមួយនឹងមិត្តភ័ក្តិរបស់គាត់ហើយឥឡូវនៅក្នុងថ្នាក់រៀននេះវិញថ្នាក់រៀនសិស្សទាំងអស់កំពុងតែអង្គុយចាំអ្នកគ្រូរបស់គាត់ហើយអ្នកគ្រូស្មាតពីណាគេគឺជាលីងស៊ីនឹងគឺបានដើរចូលមកដល់ខាងក្នុងលីងស៊ីនៅពេលដែលបានចូលមកដល់ខាងក្នុងហើយសិស្សវិញក៏បានទៅសើជាមួយសម្រស់អ្នកគ្រូរបស់គាត់គឺពិតជាស្រស់ស្អាតខ្លាំងមែនទែនលីងស៊ីនៅពេលដែលបានចូលមកដល់គាត់ក៏បានចាប់ដើមរៀនហៅឈ្មោះទៅកាន់សិស្សម្នាក់មួយអញ្ចឹងទៅនៅពេលដែលគាត់កំពុងតែបរៀនទៅកាន់សិស្សរបស់គាត់ទាំងពេលនឹងគាត់គឺទទួលបានសញ្ញាពីនាឡិការបស់គាត់សញ្ញានាឡិកានឹងគឺមានន័យថាមានមនុស្សម្នាក់ទៀតកំពុងតែពាក់នាឡិកាដោយគាត់ហើយគឺចូលមកគៀកគាត់បានធ្វើឲ្យទៅកាន់លីងស៊ីនឹងគឺគិតថាម្នាក់នឹងហើយគឺជាម្នាក់ដែលគាត់នឹងគឺចង់ជួបម្នាក់ដែលគាត់នឹងគឺបានបែកការពីនៅបឋមសិក្សានឹងនោះធ្វើឲ្យទៅកាន់លីងស៊ីគាត់ក៏បានចេញមកខាងក្រៅដើម្បីតាមមើលប៉ុន្តែនៅពេលនឹងមនុស្សម្នាក់នឹងគឺបានលាក់បាំងជាមួយលីងស៊ីអញ្ចឹងលីងស៊ីគឺបានត្រឹមតែគិតក្នុងចិត្តថាមនុស្សម្នាក់នឹងគឺមិនបានចាក់ចេញពីគាត់ទេនៅក្បែរគាត់ប៉ុន្តែខតែម្នាក់នឹងគឺមិនអោយទៅកាន់លីងស៊ីនឹងគឺបានឃើញគាត់នឹងគឺជាសកម្មភាពរបស់លីងស៊ីកាំងពីលីងស៊ីនឹងគឺនៅឆ្នាំ2025ឥឡូវយើងថយក្រោយមកមើលសកម្មភាពរបស់លីងស៊ីនៅពីក្មេងកាលពីគាត់នឹងគឺរៀននៅបឋមសិក្សាវិញនៅក្នុងឆ្នាំ2004ពេលនឹងអ្នកទាំងអស់គ្នាមកមើលទៅកាន់លីងស៊ីទៅលីងស៊ីវិញគឺជាក្មេងស្រីម្នាក់ក្មេងស្រីរបស់លីងស៊ីនឹងគាត់គឺនៅម្នាក់ឯងអត់មានមិត្តភ័ក្តិណាដែលតែងតែចូលមកនិយាយជាមួយនឹងគាត់ទេរៀនម្នាក់ឯងធ្វើកិច្ចការម្នាក់ឯងចេញទៅខាងក្រៅដើរលេងនឹងគឺតែម្នាក់ឯងទៀតនៅពេលដែលគាត់នឹងគឺមកដល់ផ្ទះជួយលក់អីវ៉ាន់ម៉ាស់របស់គាត់អញ្ចឹងទៅហើយគាត់គឺតែងតែព្យាយាមដើម្បីបង្កើតមិត្តភ័ក្តិដែរប៉ុន្តែមើលភាពស្និទ្ធស្នាលរបស់គាត់ក៏ដូចជាមួយនឹងមិត្តភ័ក្តិដែលគាត់នឹងគឺចង់បានអត់មានពីណាគេនឹងគឺម្នាក់អាចចោះសម្រងជាមួយនឹងគាត់នឹងគឺបានសោះនៅពេលដែលគាត់កំពុងតែគូដូចជា color ផាត់ពណ៌នៅឯគៀនផ្ទះរបស់គាត់ក៏បានឃើញដូចជាទេពសយត់ដែលទេពសយត់មួយនឹងគឺហោះកាត់គាត់អញ្ចឹងទៅគាត់បំមានបំណងប្រាថ្នារបស់គាត់ហើយបំណងប្រាថ្នារបស់គាត់គឺពិតជាសាមញ្ញខ្លាំងមែនទែនគាត់គឺចង់មានមិត្តភ័ក្តិម្នាក់ដែលយល់ពីគាត់ដែលអាចនិយាយជាមួយនឹងគាត់ដែលអាចធ្វើសកម្មភាពគ្រប់បែបយ៉ាងច្រើនជាមួយនឹងគាត់សំត្រឹមតែប៉ុណ្្នឹងនោះទេលីងស៊ីអើយ
យើងកាត់មកមើលសកម្មភាពនៅខាងក្នុងសាលារបស់លេងស៊ីវិញអ្នកគ្រូរបស់លេងស៊ីនឹងគាត់កំពុងតែទទួលសិស្សថ្មីហើយសិស្សថ្មីនឹងអ្នកទាំងអស់គ្នាដឹងគឺជាពីណាគេអត់គឺជាតួឯកប្រុសរបស់យើងកាលពីនៅពីក្មេងដែលគាត់នឹងគឺមានឈ្មោះថាជីងយូវិញកាលពីនៅពីក្មេងក៏គាត់នឹងគឺរៀនសិស្សប៉កែដែរនៅពេលដែលបានមើលប្រវត្តិហើយមិនចាំយូរទេអញ្ចឹងអ្នកគ្រូវិញគាត់ក៏បានឲ្យទៅកាន់ជីងយូនឹងគាត់គឺត្រៀមខ្លួនដើម្បីឥឡូវនឹងគាត់ក៏បានមកដល់ថ្នាក់ណែនាំឲ្យទៅកាន់អ្នកទាំងអស់គ្នានៅក្នុងថ្នាក់នឹងគឺស្គាល់ជាមួយសិស្សថ្មីដែលមានឈ្មោះថាជីងយូគាត់គឺបានចូលមកធ្វើជាមិត្តរួមថ្នាក់ជាមួយនឹងអ្នកទាំងអស់គ្នានៅពេលនឹងហើយចំណែកលីងស៊ីវិញគាត់ដូចជាបានចាប់អារម្មណ៍ជាមួយនឹងជីងយូនឹងគឺដល់ហើយនោះបន្ទាប់ពីបានណែនាំឈ្មោះក៏ដូចជាមួយនឹងការណែនាំមកពីណាពីណីហើយជីងយូវិញអ្នកគ្រូក៏បានឲ្យទៅកាន់ជីងយូនឹងគឺអង្គុយនៅតុក្បែរជាមួយនឹងលីងស៊ីនឹងតែម្ដងទៅជីងយូគឺបានមកដល់ភ្លាមមើលទៅកាន់ទឹកមុខរបស់លីងស៊ីនឹងទៅលីងស៊ីវិញមើលគេឆ្វេងស្ដាំលើក្រោមចុះឡើងធ្វើឲ្យទៅកាន់ជីងយូវិញគឺមានអារម្មណ៍ថាអ្នកនេះមើលក៏មើលមកនេះដូចមិនសូវស្រួលសោះជីងយូនោះឈ្មោះអីគេជីងអីជីងយូនឹងមែនហើយគាត់តែឈ្មោះរបស់ខ្លួនឯងប៉ុណ្ណឹងសោះប្រាប់មកកាន់គាត់នឹងគឺវាប្រប៉ះដល់កហើយអត់ប្រប៉ះមិនកើតបើស្រឡឹងមើលមុខគេស្រឡឹងមើលម្លឹងឯហ្នឹងឥឡូវនឹងថ្នាក់រៀនរបស់គាត់គឺបានបញ្ចប់អញ្ចឹងអ្នកទាំងអស់គ្នាកំពុងតែទៅចេញលេងនៅខាងក្រៅអញ្ចឹងទៅចំណែកពីអ្នកលីងស៊ីក៏ដូចជាមួយនឹងជីងយូវិញពួកគាត់ទាំងពីរអត់ចេញទៅខាងក្រៅទេតែជីងយូវិញគាត់ដូចជាបានដឹងអំពីប្រវត្តិគេឈ្មោះរបស់លីងស៊ីនៅខាងក្នុងនឹងថាលីងស៊ីគឺជាសិស្សប៉កែអញ្ចឹងទៅគាត់គឺចង់តតាំងជាមួយនឹងលីងស៊ីចំពោះលីងស៊ីវិញគាត់គឺប៉កែតាំងពីយូរនៅក្នុងថ្នាក់មួយហ្នឹងហើយសិស្សថ្មីនឹងគឺតមកដល់សោះចង់អឿកទឿជាមួយនឹងគាត់នឹងគឺមិនកើតធ្វើឲ្យតែកាន់ពួកគាត់ទាំងពីរអ្នកហ្នឹងក៏បានដាក់ការប្រឡងជាមួយនឹងគ្នាអញ្ចឹងប្រចាំខែហ្នឹងអញ្ចឹងទៅបើសិនជាពីណាគេនឹងគឺប្រឡងឲ្យទទួលបានពិន្ទុល្អជាងគេឲ្យតែកាន់ម្នាក់ហ្នឹងគឺហៅខ្លួនគាត់នឹងគឺជាបងពួកគាត់ក៏បានយកព្រមសំណើនឹងគឺប្រកួតជាមួយនឹងគ្នាតែម្ដងបន្ទាប់ពីបានប្រកួតជាមួយនឹងគ្នាហើយឥឡូវនឹងយើងមកមើលលទ្ធផលវិញម្ដងអ្នកទាំងអស់គ្នាលទ្ធផលវិញគឺពិតជាប្រទៀងបន្ទងគ្នាខ្លាំងមែនទែននៅពេលហ្នឹងពិន្ទុរបស់ជីងយូវិញក៏បានខ្ពស់ដែរហើយពិន្ទុរបស់លីងស៊ីវិញគាត់ក៏បានខ្ពស់ដែរប៉ុន្តែអ្នកទាំងអស់គ្នាចាញ់ចំណុចមួយរបស់លីងស៊ីដោយសារតែគាត់នឹងគឺរៀននៅក្នុងនឹងគឺយូអញ្ចឹងគាត់គឺអាចដឹងអំពីល្បិចម៉ាន់តិចធ្វើឲ្យតែកាន់ជីងយូនឹងគាត់គឺចាញ់ចំណែកជីងយូវិញគាត់តែចាញ់តែម៉ាន់តិចហ្នឹងទាំងគាត់នៅពេលហ្នឹងក៏បានហៅទៅកាន់លីងស៊ីហ្នឹងគឺជាបងស្រីលីនចឹងទៅធ្វើឲ្យទៅកាន់លីងស៊ីវិញគាត់គឺអឿកទឿហ្នឹងអ្នកទាំងអស់គ្នាហ្នឹងហើយគឺជាអ្វីដែលពួកគាត់ទាំងពីរគឺចាប់ដើមដើម្បីស្គាល់គ្នាដំបូងបញ្ចប់សកម្មភាពរបស់ពួកគាត់ទាំងពីរនៅខាងក្នុងឥឡូវនឹងលីងស៊ីវិញគាត់ក៏បានចេញមកខាងក្រៅដើម្បីនិយាយលេងជាមួយនឹងមិត្តភ័ក្តិរបស់គាត់តែមើលទៅមិត្តភ័ក្តិវិញដូចជាអត់មានពីណាគេនឹងគឺចង់លេងជាមួយលីងស៊ីនឹងទេទាំងលីងស៊ីវិញគឺព្យាយាមនិយាយជាមួយនឹងគេក៏ដូចជាមួយនឹងប្រាប់អំពីល្បិចថាបោករូបនឹងគឺបោកមិនដើម្បីឈ្នះអញ្ចឹងទៅហ្នឹងហើយល្បិចនឹងមិត្តភ័ក្តិម្នាក់ហ្នឹងគឺយកទៅប្រើបោកឈ្នះក៏មិត្តភ័ក្តិម្នាក់ហ្នឹងដូចជាមិនចង់អស់គុណឲ្យទៅកាន់លីងស៊ីនឹងទៀតធ្វើឲ្យទៅកាន់ពួកគាត់គឺមានអារម្មណ៍ថាអត់សប្បាយចិត្តទេអត់សប្បាយចិត្តជាងគេនឹងគឺអ្នកចាញ់ហ្នឹងឯងប្រម៉ូអត់ទាំងអស់ហ្នឹងហើយគាត់ក៏បានចាក់ចេញទៅស្អប់ទៅកាន់លីងស៊ីនឹងគឺបន្ថែមទៀតលីងស៊ីវិញបន្តមកអង្គុយមើលគេមើលឯងមើលគេលេងជាមួយនឹងមិត្តភ័ក្តិផ្សេងហើយមានការសមោសម័យនឹងគឺតែម្នាក់ឯងបន្តទៀតអញ្ចឹងទៅមានតែជីងយូទេជីងយូវិញអ្នកទាំងអស់គ្នាទោះបីជាគាត់នឹងគឺប្រកួតមិញគឺចាញ់ជាមួយលីងស៊ីមែនតែមើលទៅគាត់ដូចជាមិនទាន់អស់ចិត្តទេទោះបីជាមិនទាន់អស់ចិត្តមែនតែគាត់ដូចជាមិនបានស្អប់ទៅកាន់លីងស៊ីទេគាត់គឺតែងតែចូលមកនិយាយជាមួយលីងស៊ីមើលការសន្ទនារបស់ពួកគាត់ទាំងពីរអ្នកនឹងទៅទោះបីជាពួកគាត់នឹងគឺតាមតែស្គាល់គ្នាគឺមិនទាន់បានប្រមាណមែនតែមើលការសន្ទនាជាមួយនឹងគ្នានៅខាងក្រៅនឹងគឺឡើងមកអស់ចិត្តធំហើយឥឡូវនឹងពួកគាត់ទាំងអស់គ្នានឹងគឺចូលមកដល់ខាងក្នុងហើយចំណែកលីងស៊ីវិញគាត់គឺបន្តការមើលមេរៀនរបស់គាត់ក៏ដូចជាមួយនឹងមើលសភៅហើយចំណែកជីងយូអ្នកទាំងអស់គ្នាគាត់គឺចង់ខ្លាំងដូចជាមួយនឹងលីងស៊ីដែរអញ្ចឹងនៅពេលដែលលីងស៊ីនឹងគាត់គឺមើលសភៅអីមួយគាត់គឺលោភទៅមើលចំណងជើងសភៅហ្នឹងតែគឺជាសភៅអីគេដើម្បីគាត់នឹងគឺមើលសភៅនឹងគឺដូចជាមួយលីងស៊ីនឹងដែរឲ្យប៉កែដូចជាមួយលីងស៊ីនឹងដែរនោះអញ្ចឹងហើយចង់ប៉កែគឺត្រូវតែរៀនពីមនុស្សប៉កែដើម្បីខ្លួនគាត់នឹងគឺវិវត្តខ្លួនប៉កែជាងនឹងទៀតល
លីងស៊ីឥឡូវនឹងគាត់ក៏បានត្រឡប់មកដល់ផ្ទះរបស់គាត់វិញយកដំណឹងល្អមួយនឹងគឺប្រាប់ឲ្យទៅកាន់បងប្រុសរបស់គាត់តែមើលទៅបងប្រុសរបស់គាត់នៅពេលដែលប្អូនស្រីនឹងគឺមានមិត្តភក្តិម្នាក់ជាអ្នកស្និទ្ធស្នាលនិយាយជាមួយហើយគាត់ដូចជាមិនចង់និយាយជាមួយនឹងប្អូនស្រីរបស់គាត់មកចឹងទេអត់ចង់និយាយធ្វើឲ្យទៅកាន់លីងស៊ីនៅពេលហ្នឹងគឺចាប់មែនទែនខំយកដំណឹងមួយនឹងគឺប្រាប់ឲ្យទៅកាន់បងប្រុសប៉ុន្តែបងប្រុសវិញគាត់កំពុងតែរៀនឲ្យទៅកាន់ប្អូនស្រីរបស់គាត់នឹងគឺចេញទៅខាងក្រៅទៅកុំនិយាយជាមួយនឹងគាត់កុំរំខានគាត់នឹងកំពុងតែរៀនតទៀតអីថ្ងៃថ្មីនៅខាងក្នុងសាលាបន្តទៀតមើលទៅកាន់ជីងយូវិញអ្នកទាំងអស់គ្នាឥឡូវហ្នឹងជីងយូគាត់គឺចាប់ដើមមើលសភៅរបស់លីងស៊ីដែលលីងស៊ីនឹងគឺតែងតែមើលការពីមុនមិត្តភក្តិម្នាក់គឺឃើញទៅកាន់ជីងយូនឹងគឺបែបហ្នឹងមានអារម្មណ៍ថាជីងយូឥឡូវហ្នឹងគឺអង្គុយក្បែរជាមួយលីងស៊ីយូទៅជីងយូវិញគឺបានកាត់តាមជាមួយនឹងលីងស៊ីនឹងគឺច្រើនទៅហើយអ្នកទាំងអស់គ្នាវិញដូចជាមិនពេញចិត្តនៅពេលដែលជីងយូនឹងគឺសោះថ្មីទេប៉ុន្តែរាប់អានជាមួយនឹងលីងស៊ីនឹងនោះអញ្ចឹងទៅប្រអាប់ទៅកាន់ជីងយូនិយាយធ្វើម៉េចដើម្បីឲ្យទៅកាន់ជីងយូនឹងគឺមិនសប្បាយចិត្តនឹងនោះទាំងគាត់នឹងគឺប្រអាប់ទៅកាន់លីងស៊ីនឹងថាលីងស៊ីនឹងគឺមិនមែនជាមនុស្សដែលធ្វើឲ្យទៅកាន់ជីងយូគឺរាប់អានជាមិត្តភក្តិទេមើលទៅអ្នកទាំងអស់គ្នាអត់មានពីណាគេនឹងគឺរាប់អានជាមួយនឹងលីងស៊ីនឹងគឺធ្វើជាមិត្តភក្តិទេធ្វើឲ្យទៅកាន់ជីងយូនៅពេលហ្នឹងគឺចាប់ដើមងើបឈរហើយខឹងជាមួយនឹងមិត្តភក្តិរបស់ពួកគាត់ទាំងអស់គ្នានឹងគឺនិយាយអាក្រក់ពីលីងស៊ីនឹងខ្លាំងមែនទែនចង់វាយជាមួយនឹងមិត្តភក្តិរបស់គាត់ទៀតប៉ុន្តែនៅពេលហ្នឹងអ្នកគ្រូគាត់ក៏បានចូលមកហាមឃាត់អ្នកទាំងអស់គ្នាកុំឲ្យធ្វើបែបហ្នឹងសូម្បីតែលីងស៊ីវិញគាត់ក៏បានឃើញសកម្មភាពទាំងអស់នឹងថែមទៀតបញ្ចប់សកម្មភាពនៅខាងក្នុងថ្នាក់នឹងគឺត្រឹមតែប៉ុណ្្នឹងសិនយើងមកមើលទៅកាន់ជីងយូនៅខាងក្រៅលីងស៊ីវិញគាត់ក៏បានចូលមកទាំងគាត់នឹងគឺបានសួរសំណួរដល់ខ្លីទៅកាន់ជីងយូតើជីងយូនឹងគឺនៅតែចាប់ទុកគាត់នឹងគឺជាមិត្តភក្តិជាមួយនឹងគ្នានឹងគឺបន្តទៀតអត់ហើយចំណែកជីងយូវិញគឺជាមិត្តភក្តិរបស់គាត់នឹងគឺនឹងហើយធ្វើឲ្យទៅកាន់លីងស៊ីវិញអ្នកទាំងអស់គ្នាគាត់ដូចជាទទួលបានអារម្មណ៍មួយអារម្មណ៍ដែលគាត់នឹងគឺខានមានមិត្តភក្តិដែលមិត្តភក្តិម្នាក់នឹងគឺកាន់ជើងមកកាន់គាត់នឹងនោះអញ្ចឹងធ្វើឲ្យអារម្មណ៍មួយនឹងគាត់គឺពិតជាមានអារម្មណ៍ថាកក់ក្ដៅខ្លាំងមែនទែននិយាយទាំងមានមោទនភាពជាមួយនឹងជីងយូអញ្ចឹងឥឡូវនឹងសកម្មភាពនៅខាងក្រៅកាត់ត្រឹមតែប៉ុណ្្នឹងសិនសកម្មភាពថ្ងៃថ្មីនៅក្នុងថ្នាក់ក៏បានមកដល់គឺជាពេលដែលចិត្តដល់ថ្ងៃខួបកំណើតរបស់លីងស៊ីនឹងនោះសូម្បីតែជីងយូវិញគាត់ក៏មានកាដូមួយជាសភៅឡើងមកកណូឲ្យទៅកាន់លីងស៊ីនឹងគឺមើលទៀតលីងស៊ីវិញគឺឃើញសភៅទាំងអស់ហ្នឹងគឺសិតសិនតែជាសភៅដែលគាត់ហ្នឹងគឺចូលចិត្តអញ្ចឹងទំនាក់ទំនងរបស់ពួកគាត់ទាំងពីរកាន់តែឈានពីមួយកម្រិតទៀតទៅមួយកម្រិតទៀតពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យទៅកាន់ពួកគាត់ទាំងពីរមើលទៅនោះថាពួកគាត់នឹងកំពុងតែនិយាយសប្បាយចិត្តជាមួយនឹងគ្នានឹងគឺខ្លាំងប៉ុណ្ណាទាំងលីងស៊ីវិញគាត់គឺបានអោបជាមួយនឹងជីងយូហើយគាត់ក៏បានខ្សឹបប្រាប់ទៅកាន់ជីងយូថាជីងយូនឹងហើយគឺជាមិត្តភក្តិដ៏ល្អរបស់គាត់ដែលគាត់នឹងគឺមិនដែលជួបតាំងពីដើមមកដល់ឥឡូវនឹងហើយធ្វើឲ្យទៅកាន់ជីងយូគេអោបបែបហ្នឹងចង់រៀងភាំងដែរអញ្ចឹងថ្នាក់រៀនរបស់ពួកគាត់ក៏បានបន្តឲ្យអ្នកគ្រូវិញគាត់ក៏កំពុងតែបរៀនហើយក៏ជិតដល់ម៉ោងនឹងគឺបញ្ចប់ដែរនៅពេលដែលអ្នកគ្រូនឹងគឺបានបរៀនបញ្ចប់អស់អញ្ចឹងទៅឥឡូវនឹងអ្នកទាំងអស់គ្នាមកមើលកម្មវិធីកំសាន្តរបស់សិស្សទាំងអស់គ្នាវិញអ្នកគ្រូនៅក្នុងថ្នាក់នឹងក៏បាននាំសិស្សទាំងអស់គ្នាគឺមកមើលជាមួយនឹងអាងត្រីដ៏ធំនៅខាងក្នុងមើលទៅអ្នកទាំងអស់គ្នាជាភាសាក្មេងៗគាត់គឺពិតជាចាប់អារម្មណ៍ជាមួយនឹងអាងធំមួយហ្នឹងមែនទែនហើយចំណែកពីរអ្នកនេះវិញនេះកំពុងតែនិយាយជាមួយនឹងគ្នាក៏ដូចជាមួយនឹងសន្ទនាជាមួយនឹងគ្នាពាក់ព័ន្ធជាមួយនឹងជីវិតរស់នៅក្នុងបាតសមុទ្រនឹងនោះហើយមើលទៅកាន់លីងស៊ីវិញគាត់ដូចជាបានអានសភៅច្រើនដែរពាក់ព័ន្ធជាមួយនឹងជីវិតរស់នៅរបស់ត្រីរស់នៅរបបការថ្មរស់នៅជាមួយរបស់គ្រប់បែបយ៉ាងនៅខាងក្នុងនឹងទាំងអស់អញ្ចឹងទៅហ្នឹងធ្វើឲ្យទៅកាន់ជីងយូនោះជីងយូវិញគឺកាន់តែភ្ញាក់ផ្អើលជាមួយនឹងចំណេះដឹងរបស់លីងស៊ីនឹងគឺកាន់តែច្រើនទៅហើយសូម្បីតែត្រីក៏លីងស៊ីនឹងគឺបានស្គាល់នឹងគឺច្រើនទៀតនៅពេលដែលបាននិយាយជាមួយនឹងអ្នកគ្រូហើយឥឡូវនឹងមើលទៅកាន់លីងស៊ីនេះលីងស៊ីវិញគឺមកមើលត្រីតែម្នាក់ឯងតែគាត់មានអារម្មណ៍ថាត្រីនេះដូចជាចម្លែកម៉ែទាំងពេលហ្នឹងត្រីក៏បានបែរមកមុខគាត់អញ្ចឹងទៅធ្វើឲ្យទៅកាន់លីងស៊ីនឹងគាត់ក៏បានហៅជាមួយនឹងជីងយូប៉ុន្តែមើលទៅអត់មានបានឃើញជីងយូទេហើយចំណែកជីងយូវិញនេះគាត់ក៏កំពុងតែមើលត្រីមួយយ៉ាងដែរប៉ុន្តែការមើលរបស់គាត់ក៏បានហៅទៅកាន់លីងស៊ីអត់មានបានឃើញទៅកាន់លីងស៊ីទេ
ពួកគាត់ទាំងពីរហ្នឹងគឺបានបែកគ្នាមួយរំពេចនៅពេលហ្នឹងទាំងពេលដែលកំពុងតែបែកមើលទៅកាន់លីងស៊ីវិញក៏ដូចជាបានផាត់ភ័យនៅពេលដែលបានមើលពិភពនៅក្នុងបាតសមុទ្រហ្នឹងយូរទៅនោះព្យាយាមដើរចេញទៅខាងក្រៅដើម្បីរកទៅកាន់លីងយូប៉ុន្តែលីងយូវិញក៏កំពុងតែនៅខាងក្រៅដើម្បីព្យាយាមតាមរកទៅកាន់លីងស៊ីនឹងដែរប៉ុន្តែលីងស៊ីវិញអ្នកទាំងអស់គ្នាមើលទៅក៏ដូចជាទទួលបានអារម្មណ៍ថាផិតភ័យដល់កហើយកំពុងតែទទួលបានអារម្មណ៍ផាត់ភ័យចកកនៅខាងក្នុងនឹងស្រាប់តែពេលនឹងដែរជីងយូវិញគាត់ក៏បានមកដល់ល្មមហើយគាត់ក៏បានហៅទៅកាន់លីស៊ីតោះពួកយើងនឹងគឺចេញទៅខាងក្រៅវិញសកម្មភាពមួយនឹងធ្វើឲ្យទៅកាន់លីងយូនឹងគឺទទួលបានភាពកក់ក្ដៅក្នុងនាមជាមិត្តភក្តិឬក៏ក្នុងនាមជាអ្វីរបស់ពួកគាត់ទាំងពីរនាក់នោះទេពួកគាត់ក៏បានដឹកដៃគ្នាចេញទៅខាងក្រៅជាមួយនឹងគ្នានៅពេលហ្នឹងនៅពេលដែលពួកគាត់នឹងគឺមានអ្វីដែលពួកគាត់នឹងគឺឆ្ងល់អ្វីដែលពួកគាត់នឹងគឺចង់ដឹងរៀងខ្លួនពួកគាត់គឺតែងតែមកនិយាយជាមួយនឹងគ្នាពិភាក្សាជាមួយនឹងគ្នាទាំងគាត់នឹងគឺមានបំណងប្រាថ្នារបស់ពួកគាត់គឺនៅពេលដែលពួកគាត់នឹងគឺធំឡើងនឹងគឺចង់រៀនឲ្យល្អហើយគឺប្រឡងចូលទៅក្នុងសាលាដ៏ល្អមួយទៀតនៅពេលដែលបានគិតគូរហើយទៅសេកដាហើយឥឡូវនឹងគាត់ក៏បានយកបំណងប្រាថ្នារបស់ពួកគាត់ទាំងពីរគឺកប់ក្រោមនៅក្តាមឈើដ៏ធំមួយហើយរយៈពេល5ឆ្នាំនៅពេលដែលគាត់នឹងគឺបញ្ចប់វិទ្យាល័យពួកគាត់នឹងគឺនឹងមកបើកបំណងប្រាថ្នាមួយនឹងជាមួយនឹងគ្នានឹងគឺម្ដងទៀតលីងស៊ីវិញការប្រឡងរបស់គាត់មើលទៅពិន្ទុរបស់គាត់ទទួលបានពិន្ទុខ្ពស់មែនទែនគាត់ក៏បានសប្បាយចិត្តអញ្ចឹងគាត់ក៏បានរត់ដើម្បីមករកទៅកាន់ជីងយូហើយនៅពេលដែលគាត់ឃើញទៅកាន់ជីងយូហើយមើលទឹកមុខរបស់ជីងយូដូចជាមិនសប្បាយចិត្តទេទាំងជីងយូដូចជាមានរឿងនៅក្នុងចិត្តរបស់គាត់ដែលគាត់នឹងគឺប្រប៉ានឹងប្រាប់ឲ្យទៅកាន់លីងស៊ីនឹងគឺបានដឹងប៉ុន្តែលីងស៊ីវិញគាត់មើលទឹកមុខរបស់ជីងយូហើយគាត់ក៏បានសួរថាមានរឿងអីដែរប៉ុន្តែអ្នកទាំងអស់គ្នាម៉ាក់របស់ជីងយូវិញគាត់ក៏បានហៅទៅកាន់ជីងយូនៅពេលហ្នឹងគាត់ក៏បានសុំទោសទៅកាន់លីងស៊ីពាក់ព័ន្ធជាមួយនឹងកិច្ចសន្យារបស់ពួកគាត់ទាំងពីរដែលពួកគាត់នឹងគឺសន្យាជាមួយនឹងគ្នាចូលរៀននៅក្នុងសាលាល្អជាមួយនឹងគ្នានោះប៉ុន្តែឥឡូវហ្នឹងគាត់គឺត្រូវចាក់ចេញពីលីងស៊ីនឹងហើយសុំទោសទៅកាន់លីងស៊ីថាពួកយើងគឺមិនអាចនៅជាមួយនឹងគ្នានឹងគឺបានតទៀតនោះទេប៉ុន្តែគាត់ដូចជាបានឲ្យកដាស់ហ្នឹងនៅពេលដល់5ឆ្នាំទៀតពួកគាត់គឺនឹងមកជួបជាមួយនឹងគ្នានៅវិទ្យាល័យជាមួយនឹងគ្នាមួយចាំមើលតើពួកគាត់នឹងគឺអាចជួបគ្នាឬក៏អត់លីងស៊ីវិញមិត្តភក្តិល្អកំររកបានហើយឥឡូវហ្នឹងគឺមិនយូរទេពួកគាត់គឺបែរជាបែកគ្នាហើយមូលហេតុដែលជីងយូនឹងគឺចាក់ចេញអ្នកទាំងអស់គ្នាចាំជីងយូធំចាំអេដមីនគឺប្រាប់ថាហេតុអ្វីហើយសកម្មភាពនៅពេលដែលជីងយូនឹងគឺចាក់ចេញទៅហើយធ្វើឲ្យទៅកាន់លីងស៊ីវិញអ្នកទាំងអស់គ្នាសកម្មភាពរបស់គាត់ម្នាក់ឯងម្ដងទៀតទៅកិច្ចការរបស់គាត់ធ្វើម្នាក់ឯងទៅសាលាទៅម្នាក់ឯងប៉ុន្តែពួកគាត់គឺមិនបានភ្លេចជាមួយនឹងសន្យាដែលពួកគាត់នឹងគឺនឹងសើជាមួយនឹងគ្នាទេចាំមើលឥឡូវនឹងរយៈពេល5ឆ្នាំគឺបានកន្លងផុតទៅហើយកាលពីមុនមិនគាត់នឹងគឺរៀនថ្នាក់ទី4ជាមួយនឹងគ្នាហើយ5ឆ្នាំកន្លងផុតទៅពួកគាត់គឺរៀនថ្នាក់ទី9អញ្ចឹងថ្នាក់ទី9ប្រកាសជាគាត់នឹងគឺរៀននៅវិទ្យាល័យហើយអញ្ចឹងនៅពេលដែលរៀននៅវិទ្យាល័យអញ្ចឹងទៅធ្វើឲ្យទៅកាន់លីងស៊ីវិញគាត់គឺធំហើយនៅពេលដែលគាត់ធំដែរឥឡូវគាត់ក៏បានចូលមកដើម្បីនិយាយជាមួយនឹងបងប្រុសរបស់គាត់ហើយបងប្រុសរបស់គាត់នៅពេលដែលធំឡើងហ្នឹងអាពេលពីតូចភ្លេចប្រាប់ឈ្មោះដែលគាត់នឹងគឺមានឈ្មោះថាលីងស៊ីមើលទៅគាត់ដូចជាមិនសូវស្វាគមន៍ជាមួយនឹងប្អូនស្រីរបស់គាត់សប្អូនស្រីវិញគឺចូលមកហ្នឹងកាពើគាត់គឺមានរឿងមួយដើម្បីស្នើសុំឲ្យទៅកាន់បងប្រុសរបស់គាត់ហ្នឹងគឺជួយបន្តិច5ឆ្នាំមុនមិនគាត់ហ្នឹងគឺសន្យាជាមួយជីងយូថានៅពេលដល់5ឆ្នាំក្រោយពួកគាត់គឺនឹងត្រឡប់មកវិញដើម្បីជួបគ្នានៅវិទ្យាល័យដែលគាត់ហ្នឹងគឺបានសន្យាជាមួយនឹងគ្នានឹងនោះអញ្ចឹងឥឡូវហ្នឹងគាត់គឺសុំទៅកាន់បងប្រុសរបស់គាត់ដើម្បីបើកកុំព្យូទ័របងប្រុសរបស់គាត់ដើម្បីមើលអ៊ីមែលក៏ដូចជាមួយនឹងដែរជីងយូនឹងគាត់គឺផ្ញើអ៊ីមែលមកកាន់គាត់ថាគាត់នឹងគឺត្រឡប់មកវិញនោះបងប្រុសវិញអត់ឲ្យទៅកាន់លីងស៊ីនឹងគឺទេទោះបីជាលីងស៊ីនឹងគឺសំយ៉ាងម៉េចក៏ដោយក៏បងប្រុសនៅពេលហ្នឹងចិត្តដាច់មែនទែនទោះបីជាបងប្រុសរបស់គាត់នឹងគឺធ្វើបែបនឹងដាក់ទៅកាន់លីងស៊ីវិញតែមើលទៅលីងស៊ីដូចជាអត់មានបានខឹងទៅកាន់បងប្រុសរបស់គាត់ទេទាំងប្រាប់ទៅកាន់បងប្រុសរបស់គាត់មុននឹងចាក់ចេញនឹងឋានចាស់ទៀតបងប្រុសរបស់គាត់អត់ចាប់ទុកគាត់នឹងគឺជាប្អូនស្រីត្រូវអត់ប៉ុន្តែបងប្រុសរបស់គាត់ត្រូវតែដឹងថាមិត្តភក្តិរបស់គាត់ទាំងអស់ដែលស្គាល់ជាមួយនឹងបងប្រុសរបស់គាត់ដឹងថាលីងស៊ីនឹងគាត់គឺជាប្អូនស្រីរបស់បងប្រុសរបស់គាត់ហើយអញ្ចឹងទោះបីជាបងប្រុសរបស់គាត់ព្យាយាមកិច្ចយ៉ាងម៉េចក៏មិនអាចកិច្ចបាននោះដែរនិយាយបែបហ្នឹងគាត់ក៏បានចាក់ចេញធ្វើឲ្យទៅកាន់បងប្រុសរបស់គាត់ឌឺគ្នាទៅវិញទៅមកមាំ
នៅពេលដែលលីងស៊ីនឹងគឺបានមកដល់ខាងក្នុងបន្ទប់របស់គាត់ហើយឥឡូវនឹងគាត់ក៏កំពុងតែរៀបចំដោយសារតែថ្ងៃស្អែកនឹងគឺជាថ្ងៃដែលគាត់នឹងគឺត្រូវទៅសាលាវិទ្យាល័យរបស់គាត់ថ្ងៃទី1ហើយគាត់ក៏បានឃើញសភៅកំណត់ហេតុរបស់គាត់ក៏ដូចជាមួយនឹងកិច្ចសន្យាដែលគាត់នឹងគឺធ្លាប់សន្យាជាមួយនឹងជីងយូកាលពីនៅតូចៗនឹងនោះអញ្ចឹងឥឡូវនឹងគាត់គឺត្រូវតែទុកសភៅមួយនឹងនៅថ្ងៃស្អែកនឹងគឺយកទៅតាមខ្លួនដែរហើយចំណែកខាងបងប្រុសវិញនៅពេលដែលគាត់កំពុងតែគេងពេលដែលនឹងគាត់ក៏បាននឹកឃើញពាក្យសម្ដីដែលបងស្រីរបស់គាត់និយាយថាបងប្រុសរបស់គាត់មិនព្យាយាមកិច្ចតាណាទេគេដឹងអស់ហើយថាគាត់នឹងគឺជាបងស្រុសរបស់លីងស៊ីនឹងហើយធ្វើឲ្យគាត់ភ្ញាក់ធ្វើឲ្យគាត់នឹងគឺបានភ្ញាក់ពីការយល់សប្តិរបស់គាត់យល់សប្តិមកយប់នឹងដល់គាត់ឃើញតែបងស្រីរបស់គាត់បន្ទាប់ពីយល់សប្តិមកយប់ហើយព្រលឹមអស់ឡើងក៏បានងើបមកត្រៀមខ្លួនរបស់គាត់ទៅសាលាប៉ុន្តែនៅពេលហ្នឹងកលេចមកមើលបន្ទប់របស់បងស្រីរបស់គាត់បងស្រីរបស់គាត់គឺបានចេញទៅលឿនខ្លាំងមែនទែនថ្ងៃហ្នឹងអ្នកទាំងអស់គ្នាវិញក៏កំពុងតែចូលមកដល់ខាងក្នុងសាលាដែរដោយសារតែថ្ងៃហ្នឹងគឺជាថ្ងៃដំបូងរបស់ពួកគាត់អញ្ចឹងម្នាក់រត់ផងជិះកង់ផងអ្នកទាំងអស់គ្នាមើលនៅខាងក្នុងសាលាវិញមានសិស្សម្នាក់មើលទៅសិស្សម្នាក់នឹងកំពុងតែដោះលំហាត់ជាមួយនឹងសាលាដែលគេនឹងគឺបានដាក់ឲ្យនៅពេលដែលសិស្សណាម្នាក់គឺចូលមកឃើញហើយគឺមានសមត្ថភាពក្នុងការដោះស្រាយអញ្ចឹងទៅចាប់ដើមដោះស្រាយជាមួយនឹងលំហាត់មួយនឹងហើយលីងស៊ីវិញគាត់ក៏មិនណយដែរទាញហ្វឺតមកដើម្បីដោះស្រាយជាមួយនឹងសម័យកាលលំហាត់មួយនឹងមើលការដោះស្រាយរបស់គាត់គឺពិតជាញាប់ហើយគឺលឿនខ្លាំងមែនទែនទោះបីជាគាត់នឹងកំពុងតែដោះស្រាយនឹងគឺក្រោយគេមែនប៉ុន្តែល្បឿនដែលគាត់កំពុងតែធ្វើនឹងក៏គាត់នឹងគឺប្រកៀកប្រកាត់ជាមួយនឹងមនុស្សដែលកំពុងតែធ្វើក្បែរគាត់ដែរមិត្តភ័ក្តិដែលកំពុងតែស្គាល់ជាមួយនឹងលីងស៊ីវិញគាត់គឺបានកោតសរសើរជាមួយសមត្ថភាពរបស់លីងស៊ីថាលីងស៊ីនឹងគឺអាចប្រកួតប្រជែងជាមួយនឹងសិស្សបកែដូចជាមួយនឹងគាត់បានម្នាក់ចូលមកគឺទៅសារទៅកាន់លីងស៊ីនឹងជាងគេដោយសារតែគាត់មិននឹកស្មានថាលីងស៊ីនឹងគឺអាចដោះស្រាយជាមួយនឹងលំហាត់ទាំងអស់នឹងបានប៉ុន្តែអ្នកទាំងអស់គ្នាមើលទៅកាន់បងប្រុសរបស់គាត់ដូចជាអត់ទៅសារទៅកាន់ប្អូនស្រីរបស់គាត់នោះទេនៅពេលដែលដោះស្រាយនឹងគឺបានហើយអញ្ចឹងទៅអ្នកទាំងអស់គ្នាលីងស៊ីវិញគាត់គឺបានហើយមុនគេបន្តិចធ្វើឲ្យទៅកាន់សិស្សម្នាក់នៅក្បែរគាត់នឹងគឺពិតជាឆ្ងល់ហើយអ្នកទាំងអស់គ្នានៅជុំវិញនឹងគឺកាន់តែកោតសរសើរទៅកាន់លីងស៊ីថាលីងស៊ីវិញគឺដោះស្រាយលឿនមែនធ្វើក្រោយគេប៉ុន្តែជាហើយមុនគេលីងស៊ីអត់និយាយច្រើនទេចង់ចាក់ចែងប៉ុន្តែសិស្សម្នាក់វិញគឺចង់សួរទៅកាន់លីងស៊ីហេតុអីបានលីងស៊ីហ្នឹងគឺធ្វើលឿនជាងគាត់ហ្នឹងគឺឆ្ងាយមែនប៉ុន្តែលីងស៊ីវិញគាត់គឺមានវិធីដោះស្រាយលំហាត់តាមផ្លូវរបស់គាត់ដែលផ្លូវរបស់គាត់ហ្នឹងគឺធ្វើលឿនចឹងទៅអត់មានអញ្ញាញ៉ៃដូចជាមនុស្សដែលកំពុងតែធ្វើក្បែរគាត់នោះទេធ្វើឲ្យតកាន់សិស្សម្នាក់ហ្នឹងគឺមានអារម្មណ៍ថាមិនសូវសប្បាយចិត្តទេនៅពេលដែលមានមនុស្សម្នាក់ដែលកំពុងតែប្រកួតប្រជែងជាមួយនឹងគាត់ហ្នឹងគឺបែបហ្នឹងនោះទោះបីជាលីងស៊ីវិញគាត់គឺកំពុងតែធ្វើបានល្អជាងគាត់យ៉ាងម៉េចក៏ដោយលីងស៊ីវិញគាត់គឺចង់ប្រាប់តកាន់សិស្សម្នាក់ហ្នឹងទៀតឲ្យធ្វើវិធីរបស់គាត់ទៅលឿនជាងនឹងឆ្ងាយប៉ុន្តែសិស្សម្នាក់ហ្នឹងវិញមើលទៅគាត់ដូចជាមិនពេញចិត្តជាមួយលីងស៊ីទេមើលទៅនៅទឹកមុខរបស់គាត់បញ្ជាក់ច្បាស់ហើយវាដល់ម៉ោងដែលគាត់ហ្នឹងគឺត្រូវចូលទៅថ្ងៃថ្មីនៅក្នុងថ្នាក់ដែរនៅពេលដែលលីងស៊ីនឹងគឺបានចូលមកដល់ខាងក្នុងថ្នាក់ដូចជាមានសិស្ស2នាក់ដូចជាមិនយល់ព្រមឲ្យលីងស៊ីនឹងគឺអង្គុយក្បែរគាត់ទេដោយសារតែគាត់នឹងដូចជាពេញចិត្តទៅកាន់លីងស៊ីឬក៏មិនលីងស៊ីវិញនោះគឺទៅអង្គុយកៅអីនៅខាងក្រោយអញ្ចឹងទៅហើយគាត់ដូចជាអីទេជួយមកខាងក្រៅនឹងគឺធម្មតាអញ្ចឹងទៅលីងស៊ីគាត់ក៏បានដកជាមួយសភៅកំណត់ហេតុកាលពីគាត់នឹងគឺចងចាំជាមួយនឹងជីងយូកាលពីមុននឹងនោះអញ្ចឹងមើលប្រាអីប្រាអញ្ចឹងទៅអ្នកគ្រូវិញក៏បានចូលមកដល់ហើយសិស្សណាមកបន្តទៀតអញ្ចឹងទៅប៉ុន្តែគាត់ដូចជាអត់ចាប់អារម្មណ៍ទេចាប់អារម្មណ៍មើលតែទៅកាន់ជីងយូនឹងទេអ្នកគ្រូនៅពេលដែលបានចូលមកដល់អញ្ចឹងទៅក៏បានណែនាំក៏ដូចជាមួយនឹងការហៅឈ្មោះទៅកាន់អ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នានឹងគឺបានស្គាល់ពីគ្នាទៅវិញទៅមកនៅពេលដែលបានចាប់ដើមវិសមការថ្មីនឹងនោះកំពុងតែណែនាំហ្នឹងក៏មានសិស្សម្នាក់យឺតជាងគេចូលមកអ្នកគ្រូក៏បានសួរថាមានឈ្មោះអីចឹងទៅឈ្មោះនឹងគឺឈ្មោះថាជីងយូនឹងហើយចំណែកលីងយូខតតែឮឈ្មោះជីងយូភ្លាមបើកភ្នែកធំមើលទៅកាន់ជីងយូអ្វីទាំងអស់នឹងដែលជីងយូនឹងគឺបានសន្យាជាមួយនឹងគាត់ឥឡូវនឹងជីងយូគឺបានមកដល់ហើយភាគមួយហ្នឹងក៏ស្លេះត្រឹមតែប៉ុណ្្នឹងដែរអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលបានតាមដានចាំជួបជាមួយនឹង admin នៅភាគទី2បន្តទៀតបាយ